ថ្ងៃនេះអាចតែថាគាត់អាក្រក់ប៉ុន្តែបងសូស៊ឺមិនមែនអាក្រក់ដូចគេថានោះទេកូននេះគឺយំអញ្ចឹងអេម៉ងនេះម៉ងបងមកវិញថាម៉ានហ្នឹងបងចង់មកវិញក៏មកវិញភ្លាមសូស៊ឺថ្ងៃក្រោយដេកលក់កុំសមុកខ្លាំងពេកអំបាញ់មិញវ៉ាងហ្វូនិយាយថាមិនខ្លះសមុករបស់ឯងនេះសុំតែបិសាចជ្រុងនៅលើភ្នំក៏ខ្លាចឯងដែររាល់ថ្ងៃវ៉ាងហ្វូដេករកគាត់ចេះភ័យខ្លាចជាមិនខានណាមីង សំណេរសំណុករបស់ខ្ញុំគឺសម្រាប់មកភ័យបិសាចជ្រុងប៉ុន្តែល្អសម្រាប់វាងហ្វូគេស្ដាប់ទៅដូចជាចម្រៀងក្មេងៗនៅសំមៃចឹងតែបើសិនជាមិនបានស្ដាប់ទេប្រកាសជាគេមិនរួចទេអ្នកមីងអ្នកមីងកុំលេងសើចទេកូនសម្លាញ់កូនបានឃើញពុកសុបាយចិត្តអត់មែនទេពេលនេះគេសុបាយចិត្តហើយមែនសុបាយចិត្តប្រកាសជាសុបាយចិត្តអេកុំយំអីកុំយំអីកុំយំអីណាចៅណាកុំយំអីអឺ ខ្ញុំស្មានថាបងជ្រូកបងវិញដែលសារតបិសាយគិនជ្រូកនៅលើភ្នំនោះទៅហើយអូមិនស្មានថាវ៉ាងហ្វូក៏ចេះនិយាយលេងយ៉ាងនេះដែរត្រូវហើយបងបានជួបនឹងបិសាយគិនជ្រូកមួយមែនទេគេនិយាយថាម៉េចគេប្រាប់បងថាប្រពន្ធរបស់លោកគឺជាស្រីស្អាតប៉ុន្តែប្រៀបជាមួយនឹងខ្ញុំតែមើលតែអ្នកណាស្អាតជាងបងឆ្លើយថាម៉េចបងសម្លឹងមើលមុខរបស់គេហើយឆ្លើយថាអញពិតជាស្អាតជាងវ៉ាងហ្វូឆ្ងាញ់ណាស់បងចិត្តអាក្រក់មែនបងមិន
ចាំមកទៀតគេគ្រត់បាត់តែម្ដងហេតុអីរត់ងងណាគេប្រញាប់ប្រញាល់ទៅមើលប្រដេះរបស់គេខ្លាចប្រដេះរបស់គេម្ដងអូនបងឯងនេះណាពូកែនិយាយមែនរៀនតាមពូជនពីលនោះមែនទេអេប្រកាសហើយនៅជាមួយជនភៀសខ្លួនទាំងនេះបងពិតជាចេះច្រើនណា Silien Mà cha cô Bong mà bị phụng chồng nàn nè Trả hãy chăm mà chăm mùi là bọn sư Cứ mình ăn một ní Nè tỏ khí nè bà gọt chả hát nơi ná Nam khí nè tới xâm lạ tới Bà xanh chị bong sẽ đăng thà Bong bà sư sư màu vĩnh bà gọt chả bài chật ná Silien Càng nghe thông thông tình ní thay cái mình chạm bài thua tê Tô chăm thua bán hay ná Càng nghe bài bình Mình cố đồng khát bong cha cô tê Bong cha cô Bà ca nín นี่คือจับการหรือพนมខ្ញុំខ្ញុំបែរវាតាមផ្លូវហើយក៏កាន់វាយកមកអ้าแม่นายបងឆាកូពេលដែលខ្ញុំជួបផ្ទះខ្ញុំបានឃើញលោកម្ចាស់ចាងចៅប្រហែលជាមករកបងស៊ូស៊ីហើយចាងចៅអ่ะតាគេមិនធ្វើអីស៊ូស៊ីលោកទើបតែមកពីភ្នំជុំដើមមិនទាន់បានសម្រាប់ស្រូបបួខ្ញុំក៏ហៅលោកមកទីនេះសូមអភ័យទោសផងចុះ លោកមិនចាំឲ្យគួសមទេខ្ញុំធ្វើអ្វីៗដើម្បីជាតិហើយនឹងប្រជារាស្ត្រចំណែកលោកហៅខ្ញុំមកតើប្រុសទៅនឹងអីទៅស៊ូស៊ឺមានឃើញដីស្រែនៅខាងក្រោយទីច្រើនខែមកហើយមិនឃើញធ្លាក់ភ្លៀងគ្មានទឹកមួយដំណក់បើសិនជាមិនមែនលោកទីប្រជារាស្ត្រភៀសខ្លួនតែនេះក៏គ្មានផ្ទះគ្មានស្រែដែរតែបណ្ឌិតសមាធិពេលនេះជួបនឹងរឿងគ្រោះរាំងស្គួតទៅវិញស៊ូស៊ឺខ្ញុំយល់ថាលោកធ្វើយ៉ាងនេះហាក់ដូចជាគ្មានប្
ីបានទេហើយពិតមែនហើយលោកម្ចាស់ស៊ូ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 គ្រួសារលោកសុខសប្បាយទេគ្រួសារលោកសុខសប្បាយទេសុខសប្បាយទេសូមអរគុណអ្នកទាំងអស់គ្នាហើយលោកមានបន់លោកម្ចាស់ខាងនេះឲ្យពួកយើងនៅទីនេះរងចាំលោកថាលោកប្រកាសជាបោដើម្បីបួងសួងទឹកភ្លៀងឲ្យពួកយើងលោកពិតជាបោមែនហើយលោកហាងខ្ញុំថាម៉េចអ្នកមានបន់មែនហើយ
ลูกมาจามีดดังเต้ตั้งเป็นลูกช่วยก่อสร้างภูมิริชการนี่เอามาปุ่ยยืงปุ่ยยืงเหมือนเนี่ยเหมือนเนี่ยตายแต่หาลูกทาเจเนี่ยมีนบ่นทุ่นจะมาสมเต้ลอมทางตะบงซุงสมตะเพลียงเหมือนเต้แม่นหายลูกมาจาสู้กรูเรียงสกุลมวยทั้งไงทุ่นเชียงมวยทั้งไงจมพูมกคืออัดใบสลับประมาณเนี่ยติดหายลูกมาจาจางหรือหายก็เมาเป็นนัดตีนีเพลียงก็ถามมีนแต่บงซุงตะเพลียงเต้ตะบ้านลูกมาจาจางยัยทางขนมฟองเสียงแต่งูมีนแต่ลูกเต้ได้อัดบงซุงตะเพลียงมันการเต้มันการเต้ลูกจังช่วยมันอัดบงซุงสมตะเพลียงทุ่นจะเหมือนการเต้บ้าจังบวงสรวงสมตะเพียงกู้ตาเนี่ยเซ็งเต้ลูกสู้ในยีนี้เขาหายเรียงสงวนอยู่เป๊ะเต้จะกรุดธนะเมียนแต่บวงสรวงเต้เมียนวิธีนับเซ็งเต้บ้ามันจะประเจี๊ยรีประกาศเจรุนเอาอย่างหลบมากสมบวงสรวงเมียนตะเพียงก็จะตัวในตีขนมนิ่มที่มันไตรได้ฉกาดได้ลูกจังมันแม่งชมปัดในสายตัวในตีหรือมักชมเต้บ้าสันเจกชมมีลัตเพียบสมเพียงสมขยอดมานุกชมประกาศจิตเพื่อปนตาชมมีลัตเพียบเต้ลูกเบียดบอลลูกคือเจี๊ยดดาราหรือเบ๊ะบัดจับจี๊ดลูกสาเซอัตบอดมวยบวกสูงเทวดาเทวดาประกอบจิตเวอออยตึกเพลียงทะเลแม่นหายแม่นหายล้มบางช่องคือจิตอารามจับจีนช่องมีเรื่องไอ้ไอ้สรฟองเสียงจุบมันกรุแรงสงวนนู้บ้องบวกสู้อ่ะมีตึกเพลียงเต้าแต่มีสกเรคลาหันโดยจิตลูกสาเซอัตบอดไฟเทวดามีเนี่ยน่าไอ้ผือบานนู้ช่องจังผือได้แต่ช่องเรียนเหมือนมันเฉลียวเฉลี่ยมีรัตพิบสู้สื่อลูกประชาสู้เรื่องนี้คือมีแต่ลูกตีดำใบประจีรีส่งบ้องบวกสูงอ่ะมีตึกเพลียงเต้าลูกมาจ่าสู้บ้ามันทะเลเพลียงเต้ครูถนัดก่อการไต่ทมมนุษย์สลับก่อการไต่ฉันสมบูรณ์สูงสมตึกเพลียบหลังเต้ปุ่ยยังต้องเอาคะแนนจังตะพนมจังนั้นตามมาโดนลูกใจดันลูกมาจ่าจังขอน้องปุ่ยยังมาเอาตีนี้แต่มาดองปุ่ยยังสมทวายบังกลมลูกไม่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 อาจารย์หึลูกมัจจาลูกมัจจาខ្ញុំមកទីនេះដើម្បីរីកាប្រាប់លោកមัจจาស៊ូស៊ឺយល់ព្រមទៅបួងសួងសុំទឹកភ្លៀងហើយអូលោកអូនណាហាបងប្រុសមកវិញហើយឯងខ្ញុំមើលបងបងសៃថាបងចេញទៅបាត់បងប្រុសឆ្លងកាត់មុខផ្ទះបីដងតែមិនចូលផ្ទះចាំមិនហ្នឹងមើលទៅបងដូចជាមិនសប្បាយចិត្តមែនហើយបងប្រុសតើមានរឿងអីទៅថ្ងៃនេះចាងចាងឲ្យបងទៅពិនិត្យភូមិរាជការហើយព្រមទាំងមើលប្រជារាស្ត្រនៅហ្វុងសៀមពួកគេឲ្យបងបួងសួងសុំទឹកភ្លៀងពួកគេបងមិនដឹងធ្វើយ៉ាងម៉េចគឺមានតែយល់ព្រមទៅហេតុអីបានជាបងយល់ព្រមពួកគេថ្វាយបង្គំបងវបងម្យ៉ាងទៀតប្រជារាស្ត្រនៅក្នុងភូមិរាជការអត់បានស្លាប់ពីម្នាក់ទៀតហើយបងមានរឿងអីមិនយល់ព្រមនោះបងគិតឃើញយ៉ាងម៉េចទោះជាបួងសួងទឹកភ្លៀងក៏គួរលោកម្ចាស់ឈិនជាអ្នកបួងសួងហេតុអីបានជាបងបួងសួងទៅវិញចាងចាងហើយនៅបងមានអាយុស្មើគ្នាគឺពិតជាមានការពិបាកមែនប៉ុន្តែពួកយើងធប់រួមដៃប្រឆាំងនឹងសំណាក់សិក្សាឥឡូវគេចាប់ផ្ដើមព្រះឆ្ងាយពីពួកយើងហើយលើកនេះគេរៀបចំអន្ទាក់បើឆោតបងឲ្យទៅបួងសួងសុំទឹកភ្លៀងដើម្បីធ្វើឲ្យបងអាម៉ាស់មុខចំពោះប្រជារាស្ត្រខ្ញុំក៏ដឹងដែរម្នាក់នេះប្រាល្បិចណាស់មិនមែនជាមនុស្សល្អនោះទេឈប់និយាយពីរឿងនេះទៅចំពោះការបួងសួងសុំទឹកភ្លៀងបងបដិសេធមិនបានទេដើម្បីប្រជារាស្ត្រទោះជាដឹងថាមិនកើតក៏ត្រូវតែធ្វើដែរបងក៏យល់ព្រមទៅបួងសួងសុំទឹកភ្លៀងប៉ុន្តែភ្លៀងឬអត់វាគឺជារឿងធម្មជាតិអាស្រ័យទៅលើធាតុអាកាសប្រែប្រួលมันអាចមកខំបានទេម្យ៉ាងទៀតរឿងបួងសួងទេវតាគឺជារឿងសមាសម័យมันអាចយកជាការពិតបានទេប៉ុន្តែបងមិនយល់ព្រមគឺមិនបានរឿងនេះបងពិតជាពិបាកពេកហើយបងស៊ូស៊ឺកុំអានកាសាអីបងមិនចេះយល់ព្រមទៅហើយបងត្រូវធ្វើតាមសៀលៀនមានមធ្យោបាយអីហ៎ខ្ញុំគ្មានមធ្យោបាយទេតែខ្ញុំយល់ថាអាចយល់ឃើញយ៉ាងម៉េចខ្ញុំគ្រាន់តែយល់ថាបំរារាត្រូវតែបំរាយអស់ពីចិត្តបួងសួងឲ្យអស់ពីចិត្តរីឯសម្រេចបានមិនបានសម្ដីមនុស្សគឺយើងមិនអាចហាមឃាត់បាននោះទេមនុស្សស្មានថាសេលៀននៅក្មេងសោះប៉ុន្តែមានការយល់ដឹងច្រើនយ៉ាងនេះទៅហើយមិនមែនមានតែប្រុសប្រុសដូចបងទេចេះដឹងនោះសេលៀនក៏មិនអន់ជាងបងដែរមិនប៉ិតទេកាលតែពួកខ្ញុំនៅរួមក៏តែងតែនិយាយអញ្ចឹងសេលៀននិយាយត្រូវពួកយើងប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តបានន័យថាធ្វើតាមលទ្ធភាពស្អាតទៅលើវាសនាបងបួងសួងសុំទឹកព្រៀងដោយស្មោះបានឬមិនបានហើយនឹងកិត្តិយសផ្ទាល់ខ្លួនរបស់បងវាមិនសំខាន់ទេល្អសៀលៀនប៉ាងហ្វូលើកនេះពួកយើងទៅបួងសួងសុំទឹកព្រៀងបងប្រុសបាយចិត្តតាំងចិត្តយ៉ាងនេះមិនគិតដល់ខ្លួនឯងខ្ញុំសុំសរសើរដោយស្មោះប៉ុន្តែនិយាយពីពុកខ្ញុំម្ដាយខ្ញុំប្រហែលថ្ងៃនេះចេះតែរំលឹកថាទៅឈិនចឹងម្ដងហើយយ៉ាបងវិញវាន់ទៅហើយបងភ្លេចប្រាប់បងអ្នកទាំងអស់គ្នាត្រឡប់ទៅវិញសៀលៀនពួកយើងសុកសុកយ៉ាងនេះហេតុអីបានជាចង់ទៅឈិនចេះពួកយើងមានផ្ទះមកពីណាប៉ុន្តែចិត្តដាពេលគម្រប់ខួប3ឆ្នាំរបស់ពុកខ្ញុំហើយម្ដាយខ្ញុំគ្រាន់តែចង់ឲ្យធូបឲ្យប្រលឹងពុកខ្ញុំតែប៉ុណ្ណោះ
ការពិតនោះជាបនខូបមរណៈ3ឆ្នាំរបស់លោកម្ចាស់យ៉ាងបើគុំទៅបងមានការរវល់បងប្រកាសជាទៅគ្រូវិញ្ញាណខណ្ឌរបស់លោកម្ចាស់យ៉ាងម្យ៉ាងទៀតព្រមដែរមិនសូវមានសមត្ថភាពទេថ្ងៃស្អែកបងអាចារ្យគូជួនអ្នកទាំងពីរទៅប៉ុន្តែឆាប់ត្រឡប់មកវិញណាកូនលៀនចាំម៉ៃម្ដងនេះទៅសែនភ្នោឪពុកកូនតើម៉ែកូនយើងទៅពីគួរតែត្រឡប់មកវិញឬយ៉ាងម៉េចអឺស្រេចតើលើម៉ែទេឥឡូវនេះបងប្រុសរបស់កូនឲ្យពួកយើងត្រឡប់មកវិញតែទោះជាយ៉ាងណាយើងគ្មានជាប់សាច់ឈាមនឹងគេទេយើងចេះតែនៅក្នុងផ្ទះគេយ៉ាងនេះវាដូចជារំខានគេពេកហើយម្យ៉ាងទៀតបងប្រុសនាងជាមន្ត្រីរាជការជាគ្រួសារអ្នកមានហើយបងស្រីកូនទើបតែសម្រាលកូនទៀតបើសិនជាម៉ែកូនយើងទាំងពីរត្រឡប់មកវិញទៀតខ្លាចក្រែងតែរំខានដល់គ្រួសាររបស់គេម៉ែនិយាយត្រូវប៉ុន្តែបើយើងទៅឈិនចៅវិញតើពួកយើងរស់នៅឯណាទៅកូនលៀនកូនគួរតែយល់ពីន័យរបស់ម៉ែម៉ែប្រាប់កូនតាមត្រង់កាលពីមុនឪពុកកូនមុននឹងស្លាប់បាននិយាយជាមួយលោកម្ចាស់ស៊ូរួចហើយឲ្យឯងរៀបការជាមួយនឹងលោកស៊ូក្រោយមកឪពុកឯងត្រូវមានទោសរឿងនេះក៏ຕົកមួយឡែកសិនទៅម៉ែឈប់និយាយទៀតទៅបងស្រីវ៉ាងហ្វូរបស់ឯងជាមនុស្សចិត្តល្អស៊ូស៊ឺរៀបការជាមួយនាងគេពិតជាសំណាងល្អណាស់កូនលៀនម៉ែសូមសួរកូនទៅមើលកូនប្រងនៅជាមួយស៊ូស៊ឺម៉ែកុំនិយាយទៀតម៉ែសម្រាប់តើស្អីពួកយើងត្រូវចេញដំណើរកូនលៀនម៉ែដឹងថាកូនកំពុងតែគិតអីហើយបងប្អូនថ្ងៃស្អែកអរុនដំណើរជាមួយអ្នកសៃយ៉ាងប្រាប់ឆាគូឲ្យប្រយ័ត្នប្រយែងការពារនៅតាមផ្លូវនៅពេលដែលសែនលោកម្ចាស់យ៉ាងរួចហើយឆាប់វិលត្រឡប់មកវិញបងបារម្ភអ្នកស្រីយ៉ាងឬមួយក៏បារម្ភសៀលៀនមានន័យថាម៉េចខ្ញុំនិយាយលេងទេប៉ុន្តែពេលដែលឃើញសៀលៀនក៏នឹកឃើញដល់បងស្រីយើងដែលស្លាប់ទៅបងប្អូនបងគិតទៅមើលសៀលៀនជាមនុស្សឆ្លាតការយល់ដឹងជ្រៅជ្រះគ្មានត្រង់ណាមិនដូចជាបងស្រីយើងនោះទេបងពិតជាយល់បងហ្វូនៅក្នុងផ្នែកបងអូនគឺជាមនុស្សឆ្លាតវៃគ្មានអ្នកអាចប្រៀបបានទេខ្ញុំដឹងថាបងនិយាយនេះជាពាក្យនៅក្នុងចិត្តនិយាយពីការយល់ដឹងនិងទេពកោសលខ្ញុំមិនអន់ជាងសៀលៀនទេបាននិយាយពីអតចរិតខ្ញុំមិនអាចប្រៀបជាមួយនាងបានល្អរៀងរៀងខ្លួនយកមកប្រៀបធៀបធ្វើអីខ្ញុំមិនចង់ប្រៀបធៀបទេខ្ញុំគ្រាន់តែយល់ថាយល់យ៉ាងម៉េចខ្ញុំយល់ថានាងអាចជួយដល់បងបានហើយខ្ញុំចង់ទុកនាងនៅក្នុងផ្ទះយើងរហូតនៅក្នុងផ្ទះរបស់យើងរហូតឬមួយអូនចង់ឲ្យសៀលៀនមួយជីវិតនេះមិនអាចរៀបការបោះធ្វើចិត្តអូនជីមែនទេអ្នកណាក៏ថាបងជាកំពូលអ្នកប្រាជ្ញទីមួយនៅមហាសុងហេតុអីក៏ល្ងងម្លេះយ៉ាងម៉េចហ្នឹងមនុស្សដូចជាបងអញ្ចឹងមិនក៏ទុកគេជាដូនជីទៅវិញបងហ្វូអូនហេតុអីបានជាអូនគិតយ៉ាងនេះខ្ញុំពិតជាយល់ថានៅក្នុងលោកនេះមានតែបងទេដែលសំជាមួយសៀលៀនមានតែសៀលៀនទេដែលអាចជួយបងបានបងយល់ហើយប៉ុន្តែការយកឃើញរបស់អូននេះកុំឲ្យសៀលៀននឹងឯសោះបើសិនជានាងដឹងនាងប្រកាសជាមានការជឿចិត្តហើយនេះជាការពិតនោះដូចជាធ្វើបាបនាងពេកនេះមិនមែនជារឿងធ្វើបាបមិនធ្វើបាបទេមកពីពួកយើងមិនអាចគិតដូច្នេះហើយក៏មិនអាចគិតពីបញ្ហានេះដែរប៉ុន្តែបងសំឡាញ់បើសិនជាសៀលៀនក្នុងចិត្តនឹងដល់បងនោះក៏ជារឿងល្អម្យ៉ាងដែរមែនទេប៉ុន្តែពាក្យនេះមិនអាចនិយាយជាមួយសៀលៀនបានតែខ្ញុំអាចនិយាយជាមួយអ្នកស្រីយ៉ាងបានថ្ងៃនេះខ្ញុំឃើញគាត់ដូចជាចង់និយាយមិនហ៊ាននិយាយអ្នកស្រីយ៉ាងនិយាយទៀតថាលោកម្ចាស់យ៉ាងកាលនៅរួមចង់ឲ្យសៀលៀនរៀបការជាមួយបងមើលទៅអ្នកស្រីយ៉ាងក៏មានបំណងចឹងដែរប៉ុន្តែអ្នកបានហើយបានហើយអូនជុំនិយាយទៅថ្ងៃស្អែកបងទៅមើលធិរការរួចហើយកំណត់ថ្ងៃបួងសួងអូនឆាប់សម្រាប់ទៅThank you.
កំណត់ថ្ងៃបួងសួងសុំទឹកភ្លៀងហើយនៅនៅទីលោកម្ចាស់មិនបានជីងជាងឆាប់ឲ្យមនុស្សទៅទឿនគេទៅបានបងមកយល់អ្វីខ្លះនេះអូនមើលនេះពពកមួយជាន់មួយជាន់ដូចជាសំឡីហើយរីកធំកំពុងតែរំកិលទៅមុខបើយើងសំឡឹងមើលទៅប្រៀបដូចជាប្រាសាទដ៏ខ្ពស់មួយយោងទៅតាមការបកស្រាយនៃគម្ពីរច្បាប់ធម្មជាតិបានន័យថាទឹកចេះតឡើងទៅលើហើយកាន់តែខ្លាំងទៅខ្លាំងទៅបានសេចក្តីថាប្រមាណថ្ងៃខាងមុខនេះនឹងមានភ្លៀងធ្លាក់យ៉ាងខ្លាំងធាតុអាកាសក្តៅយ៉ាងនេះតែបងថាជាហេតុនាំឲ្យមេឃភ្លៀងបងពិតជាយល់ច្បាស់ថាលើនឹងធម្មជាតិមែនបងប្រៀបដូចជាខុងមីងចាប់ជាតិអញ្ចឹងតាហេតុអីបានជាថ្មនេះទៅបង្ហាញខ្លួនប្រជារាជថាបងគឺជាតារាចាប់ជាតិបងជឿខ្លះប៉ុន្តែមិនជឿខ្លះហើយថ្ងៃនេះអូនជាអ្នកនិយាយថាបងគឺជាខុងមីងចាប់ជាតិបងត្រូវតែជឿអូនទាំងស្រុងហើយអ្នកដែលមានស្នាដៃចំពោះជាតិជាមនុស្សល្បីនៅក្នុងលោកគឺជារូបបងនេះហើយកុំនិយាយលេងបើសិនជាថាមានភ្លៀងឆាប់មើលតើមើលពេលណាទៅមានភ្លៀងទៅបងភូបងហ៊ានទូទាយថាក្នុងរយៈពេល3ថ្ងៃទៀតប្រកាសជិះមានភ្លៀងធ្លាក់យ៉ាងខ្លាំងអញ្ចឹងហើយបងកំណត់ពេល3ថ្ងៃទៀតបួងសួងសុំទឹកភ្លៀងប្រិយខ្ញុំពូកែណាស់ខ្ញុំប្រកាសជាជឿជាក់ហើយលោកស៊ូលោកមេតបឈិនបញ្ជាឲ្យខ្ញុំមកសួរលោកថាកំណត់ថ្ងៃបួងសួងសុំទឹកភ្លៀងនៅពេលណាទៅជំរាបលោកម្ចាស់ឈិនទៅ3ថ្ងៃទៀតខ្ញុំទៅបួងសួងសុំទឹកភ្លៀងតើលោកម្ចាស់ស៊ូអាចបួងសួងបានទឹកភ្លៀងទេអំបញ្ញមិញលោកម្ចាស់ស៊ូក៏បានប្រាប់ខ្ញុំដែរគាត់មើលតាមសភាពដែនអាកាសថាថ្ងៃនេះពេលថ្ងៃត្រង់ប្រកាសជាមានទឹកភ្លៀងធ្លាក់នោះបានសេចក្តីថាពេលថ្ងៃត្រង់ប្រកាសជាមានភ្លៀងធ្លាក់ហើយលោកម្ចាស់ស៊ូនិយាយនេះពិតជាមិនខុសទេមើលទៅប្រកាសជាបានទឹកភ្លៀងបែបហើយលោកម្ចាស់ស៊ូជាតារាចាក់ជាតិគាត់ថាមានភ្លៀងប្រកាសជាមានភ្លៀងហើយលោកម្ចាស់ស៊ូបួងសួងសុំទឹកភ្លៀងឲ្យយើងទេវតាប្រកាសជាប្រទានឲ្យយើងបែបហើយលោកម្ចាស់បើស៊ូស៊ឺបួងសួងមានទឹកភ្លៀងមែនតើពួកយើងគិតយ៉ាងម៉េចលោកមើលធាតុអាកាសនេះទៅមើលសំបីតែពពកមកដុំក៏គ្មានខ្លាចស្អីទៅបើសិនជាមានភ្លៀងធ្លាក់មែនយើងសូមលាឈប់ពីដំណែងប្រគល់ដំណែងជាចៅហ្វាយស្រុកឲ្យគេយើងទៅធ្វើស្រែចម្ការវិញកលាន់នៅជុំវិញភ្នំខ្យល់បក់នៅគ្រប់ទិសទីសូមទេវតាប្រមាណមើលធាតុអាកាសរាំងស្ងួតដីស្រែក្តៅព្រះបៃក្រហែងត្រូវការសង្គ្រោះបន្ទាន់រហូតដល់ថ្ងៃនេះមិនទាន់មានភ្លៀងមួយដំណក់គ្រោះថ្នាក់ក៏ច្រើនប្រជារាស្ត្រគ្មានបាយហូបចោលផ្លន់អុកឡុកទេវតាយាងមកដល់ប្រជារាស្ត្រទាំងឡាយនឹងមានសង្ឃឹមទេវតាយាងមកដល់ប្រទានទឹកភ្លៀងដល់ប្រជារាស្ត្រប្រជារាស្ត្រនឹកគុណទេវតាជានិច្ចThank you.
ម្ចាស់ស៊ូស៊ឺបួងសួងសុំទឹកភ្លៀងមិនបានសម្រាប់ថ្ងៃនេះកុំថាឡើយគឺទឹកភ្លៀងសូម្បីតែពពកបដុំក៏គ្មានដែរឥឡូវនេះគេនាំប្រជារាស្ត្រចុះពីលើភ្នំពិតជាអាបមុខខ្លាំងណាស់បានហើយទៅវិញចុះបាទស៊ូស៊ឺគេទុកខ្លួនឯងគឺជាតារាចាប់ជាតិមែនទេហ៎ព្រះអង្គសពតិចំពោះគេតែទេវតាមិនពេញចិត្តនឹងគេទេហ៎គួរឲ្យសប្បាយចិត្តណាស់លោកម្ចាស់និយាយត្រូវយើងធុញទ្រាន់ទឹកមុខក្អេងក្អាងរបស់ស៊ូស៊ឺខ្លាំងណាស់គេយ៉ាងច្រើនចេះលួងលោមប្រជាតែប៉ុណ្ណោះស៊ូស៊ឺនៅក្នុងភ្នែករបស់ពួកយើងគ្រាន់តែជាមនុស្សយល់ដឹងម្នាក់គ្មានអីគួរឲ្យអស្ចារ្យនោះទេអេយើងមិនអាចនិយាយចឹងបានទេពិតមែនថាពួកឯងមានអាយុប្រហែលគ្នាប៉ុន្តែសមត្ថភាពរបស់ស៊ូស៊ឺលោកមិនអាចប្រៀបជាមួយនឹងគេបានទេធ្វើឲ្យបាត់ថាខ្ញុំគឺជាមេតបប៉ុន្តែចំពោះរឿងនេះខ្ញុំមិនឃើញច្បាស់ណាស់អើប៉ុន្តែម្ដងនេះគេបួងសួងសុំទឹកភ្លៀងមិនបានយើងចាំមើលមានអ្នកណាទៀតហៅថាគេជាអ្នកមានគុណទៀតទៅរហស្សនាមអ្នកមានគុណដូចជាគេប្រកាសជាមិនយូរទេបងសុសីបងជាអ្នកនិយាយរឿងនេះគឺសាច់ទៅលើទេវតាបើគ្មានទឹកភ្លៀងក៏ជារឿងធម្មជាតិបងប្រឹងអស់ពីកម្លាំងកាយចិត្តគ្មានកំហុសទេបងសន្និដ្ឋានច្បាស់ថាថ្ងៃត្រង់ប្រកាសជាមានភ្លៀងហើយបើយោងទៅតាមកម្ពីដូចជាមិនគួរខុសទេអ្នកណាក៏ដឹងដែរធាតុអាកាសតែងតែមានការប្រែប្រួលគ្មានអ្នកណាបន្ទោសបងនោះទេឆាប់ចូលទៅក្នុងទៅឲ្យលឿនឡើងទៅហេបាភូអូនមានអារម្មណ៍យ៉ាងណាទេគឺមានខ្យល់ខ្យល់បក់មកហើយស៊ូស៊ឺខ្យល់បក់ហើយចិត្តធ្លាក់ភ្លៀងហើយចិត្តធ្លាក់ភ្លៀងហើយភ្លៀងហើយធ្លាក់ភ្លៀងហើយមានភ្លៀងហើយគឺជាភ្លៀងមែនអេខ្យល់ហើយបក់មកហើយបក់មកហើយភ្លៀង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 ហើយបក់មកហើយភ្លៀងហើយលោកម្ចាស់ធ្វើអីនឹងឆាប់ចូលទៅផ្ទះវិញទៅទៅទៅលោកម្ចាស់បងពូអ្នកហូបឆ្នាំទៅលោកមុនមិនទាន់បានមួយខែនាងក៏ទៅសាលាស្រុកធ្វើការប្រឹងផ្ដាល់តាំងពីនឹងមកក៏ចាប់ផ្ដើមឈឺទៅហើយនាងមិនចេះអាណិតខ្លួនឯងក៏ត្រូវតែប្រយ័ត្នប្រយែងពេលទៅធ្លាក់ភ្លៀងមិនគួរណានាងទៅតាមស៊ូស៊ឺយ៉ាងនេះទេអ្នកមីងមិនអីទេខ្ញុំជាច្រើនហើយឯណាស់ស៊ូស៊ឺពេលនេះគេទៅដាស់តឿនបងប្អូនកំពុងធ្វើផ្ទះប៉ុន្មានថ្ងៃនេះខ្ញុំមិនអាចបានចុះដើរខ្ញុំចង់ចុះដើរអ្នកមីងនាំខ្ញុំទៅមើលមែននាងទៅរួចទេខ្ញុំមិនអីទេមកយកខាងនេះមកឲ្យលឿនឡើងជួយគ្នាកណ្ដាលពីជើងម្នាក់ទៅណាយកខាងនោះមកទៀតបងប្អូនទាំងអស់គ្នានាំគ្នាសម្រាប់សិនទៅកុំអាចធ្វើអីណាមកនាំគ្នាហូបទឹកបន្តិចទៅអូពួកយើងនាំគ្នាមកណាមកណាមកហូបទឹកបាទមកទៅខ្ញុំមកនាំគ្នាអង្គុយចុះឲ្យសម្រាប់សិនទៅឲ្យបាត់ហត់ណាមកអង្គុយចុះមកលោកម្ចាស់ស៊ូសុំជើងសុំជើងអរគុណហើយឆាយ៉ុងនេះគឺជាប្រាក់ខែសម្រាប់ឯងណាមិនបានទេទឹកភ្លៀងនេះគឺលោកជាអ្នកបួងសួងបងប្អូននៅក្នុងភូមិនេះកំពុងតែគិតថាត្រូវអរគុណយ៉ាងណាផងគ្រាន់តែជួយធ្វើកូនផ្ទះតូចមួយចាំបាច់យកឈ្មោះទៅអីទៀតខ្ញុំគឺជាអ្នកបួងសួងឆាយ៉ុងខ្ញុំមិនហ៊ានដណ្ដើមស្នាដៃសម្រាប់ខ្លួនឯងទេបើមិនត្រូវភ្លៀងគឺភ្លៀង
บ้ามันเพียงคืออดให้มันแม่นปู่ยืงไอ้บุงสูงอันหนุ่มเต้ลูกมีนก้นบ้ามันจังเต้ให้ไอ้บ้านจะบุงสูงเถอะไอ้ช่อมแต่บุงสูงอ่ะสมานถักช่อมจังหนาเต้อ่ะการเปิดคืนเนี่ยต้องออกนี่มันคำออกช่อมเต้เต้บ้าสั้นเจ็กช่อมเต้เต้เนี่ยต้องออกนี่ประกอบจะมันสบายจังบ้าสั้นเจี๊ยมันแถลเพียงตาลูกอ่ะมามกอย่างนะดำไปเปิดเจี๊ยดิพรังอภิกำลังกายจังบุงสูงบ้านหรือมันบ้านจะเรื่องธรรมดามันไม่ใช่แต่เลือกช่อมหนุ่มเต้ลูกบัญชาสู้ปัจจัยบัตรไทรละอ้อจู่บัตรไทรละอ้อโดยเฉพาะลูกบัญชาชี้สำนางเราบอกปุ๋ยเยอะแม่นะแม่นะแม่นะเนี่ยใส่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 ส่งชีพิศาสตร์เนี่ยใส่ไม่ก็ชอบไปเลือกเลยชาบโจ้ขนมเตะสำนางเถอะขยำมันไอเต้ขยำจังใจมากรายยกกระดาษนังจู่ยำไอบางนังนะนี่ลูกบัญชาเต้ากาสเซ่ไอเต้าเฮ้ยเพียงหรือมันเพียงคือสายเตลเตวดาสเสียอัตบารือมันสเสียคือสายเกลือชมพูลูกมาจากสู้เจี๊ยดดาราจับเจี๊ยดเรื่องไอ้ถากกอดมันสเสียแม่นหายแม่นหายมีเพียงแท้เงี้ยสู้ของการดำโดเรื่องไอ้ถากชิมมันสเสียนู้ตาหายนี่หาถาดำหน้าตึกเพียงอะไรดีประสานนะลูกมาจากยื่นอัดเจสสเสียสอตีอันเอาปุกชิมสระพองอันเต๋หรอก้นพเจ้าชมพลิ้งปัจจิริรินะชมพูดำนางอมนุมเนี้ยหรือกวาทบมันยังดำใบกับอ้อยพลิ้งบังเอ๋ยอายุเท่าไหร่มันยุลจำชมพูดยุลอะไรจ๊อชมจ้องในใจถ่าก้นพเจ้านี่ชมพูดทานตะพลิ้งคือจีการรำลึกเรื่องในโกตรัยอ๋อมุ้ยจ้าจ้างนับไปได้ชมเรื่องเอาใบกับน้อยตั้งแต่มีชมพูดสำหรับบี้ดำใบกับอ้อยพลิ้งเรื่องนี้อายุเท่าไหร่เนื้อลงมาจ้าสู้ชมยุลหายประสานนะบังจังปีนี้ชมสะเซไปเรื่องพลิ้งตอนตะตีนซิเลียนเนี่ยไซมันสะสมครุ่นทางนี้ปูยืมสำหรับนาตินิซันเตอร์จ้าเนี่ยไซจ้าไปจ้ายืดยืดซิเลียนมาจ้ายืดยืดมาตามชมมาจ้าฮังมาจ้าฮังบ้าเต่าเฮ้ยช่วยตระการมาตบล้อลูกดีใจเลยเกิดดังนาวีจุดดับบัดแบบนี้ตาเบียบตบล้อปีนาเมาคือเมียแต่บตบสำหรับทอบัดดาตีมันจะกับบ้านได้ช่วยเอาฉันในเซตบอกฉันพ้องอ๋อมันไอตีซิเลียนเนสัยปุยยังโจเตอร์ยังไม่เนสัยปิดยืดนั่งกุยเตอร์กุยเตอร์นายใส่จ้าฮันนี่มีการควักหันนะส้มนายใส่ตรงมาไต่เตินนะมันได้ตีมาชายกูมาได้ขยมปัจเจียมสุขคลังนะบ้องแต่ตามเรากรุแปดบานเต้บ้านนายใส่พิสานตักเตินมาจ้าฮังมาจ้าฮังเต้าเฮ้ยมามามาลูกผู้ตอนนักไม้นี่มีกรุแปดเต้จำไงปีตีนี้รับสับโยยมีนพุ่มตะโกลีมวยมีนกรุแปดมาเนี่ยบ้านบันไตเตียนน้องชมแต่พุ่มตะโกลีเรากรุแปดพ้องชมในชุมสกุลโลกมาลงมาจ้าบ้าชากูตีนี้มีแต่บรรทุกมวยเต้อ๋อเนี่ยตุ๊บปีสำนักจ้อช่อมในเรือเตะแซกกับบ้านได้บ้องแต่สำนักในคางกลางไงในจุดระบาดแบบนี้มันกลัวตกจัดเต้ช่อมเตอร์แต่ประจำการในเรือเตะแซ่เซเลียนน้องคริสสำนักเตอร์อ๋อแต่เมียช่อมเนื้อขมิ้นนาหินมาหลงคันเต้ขมวยชากูไอ้มันไอเต้เนี่ยไซกุมบารมีช่อมมีกำลังมอมตอมนักส้มเนี่ยไซสำนักได้สงบจัดจ้อบังจังบ้องในขนมเตี้ยสำหรับแต่มาดองเต้มันไม่ได้เสียเลี้ยนสำหรับขนมเตี้ยยืมมีการทวีประให้สำหรับในครั้งกลางภาษาจีนบ้านจังเอาเข็มสำตบบ้องนะเสียเลี้ยนกำกูสำไมาชายกูซิเลียนครูแปดเตอร์บัตไฮเย่เตอร์บัตไฮชายกูไม่แต่ไม่ออกคนมวยประหัยเนสัยเนสัยประกอบจิมันไอเต้พิซซ่าทำรู้ให้ประกอบจิมันถูกสร้างปีใบไทยเต้ปูยื่นตัดอ่อนชิงเจ้าไฮน้องพีสมาจ้าชมเชิงตัวใบไฮมาชายกู
ខ្ញុំអរគុណបងហើយសិលៀនបងឆាកូធ្វើបាបបងពេកហើយមិនអីទេអ្នកហាត់បញ្ជាគុណមិនចេះថាធំរាងកាយទេអូត្រូវហើយអ្នកសិលៀនភ្ញាក់ហើយនៅតើសុខភាពគាត់យ៉ាងម៉េចដែរក្រោកឡើងក្រោកមកជាងពីម្សិលមិញអញ្ចឹងពួកយើងពួកយើងហូបបាយហើយបន្តដំណើរទៅមុខទៀតដើម្បីឆាប់ទៅដល់ចិញ្ចើដើម្បីរកគ្រូពេទ្យល្អព្យាបាលជូនអ្នកសិលៀនចាស់លោកម្ចាស់ពិសាថ្នាំទៅអាយ៉ាខ្ញុំមិនហូបថ្នាំទេលោកម្ចាស់អ្នកប្រុសមកមើលលោកម្ចាស់ហើយលោកម្ចាស់ស៊ូក៏មកដែរអាយ៉ាលោកម្ចាស់មានគេមកមើលលោកម្ចាស់ហើយពុកជំងឺពុកបានធូរបន្តិចនៅអ្នកណាជាពុករបស់អីយើងគ្មានកូនប្រុសទេលោកម្ចាស់ខ្ញុំលើមករំកាំងងារនិយាយថាលោកម្ចាស់មិនស្រួលខ្លួនដូច្នេះបានជាខ្ញុំទៅតាមរឿងប្រជិនដើម្បីមើលលោកម្ចាស់លោកម្ចាស់អ្នកប្រជិនលើថាលោកម្ចាស់ឈឺគាត់មានការបារម្ភពីលោកម្ចាស់ណាហើយនេះហើយបានជាបញ្ញាបញ្ញាមិនសួរសោកទៅលោកម្ចាស់អ្នកណាថាយើងឈឺយើងអត់មានឈឺអីទេយើងមានសុខភាពល្អហើយហូបបានទៀតផងមួយថ្ងៃយើងហូបប្រពេមួយក៏បានដែរបើសិនជាមិនឈឺទេឥឡូវនេះពួកយើងទៅបបាញ់ខ្លាសាក់មើលមើលថាយើងនេះពិតជាឈឺឬមួយយ៉ាងណាស៊ូស៊ូបើសិនជាលោកមិនជឿទេបើអញ្ចឹងពេលនេះពួកយើងប្រកួតកាច់ដៃគ្នាសាក់មើលទៅលោកម្ចាស់លោកម្ចាស់មិនចាំបាច់ធ្វើអញ្ចឹងទេលោកម្ចាស់ក៏មកខំទៀតបើសិនជាលោកមានរឿងអីកាត់ឡើងតើខ្ញុំគិតយ៉ាងម៉េចទៅនេះយំស្អីទៅមនុស្សស្រីពិតជាធ្វើយើងខ្មាស់គេខ្លាំងណាស់ប្រយ័ត្នយកដេញនេះចេញពីទីនេះលោកម្ចាស់នៅពេលដែលលោកម្ចាស់ជឿហើយចាំលោកម្ចាស់ព្រមមានខ្ញុំនៅក្នុងពេលដែលកាច់ដៃក៏បានដែរប៉ុន្តែនៅក្នុងពេលនេះសូមលោកម្ចាស់ថែខ្លួនឲ្យបានល្អសិនពុកកូនអកតញ្ញូមិនបានបម្រើពុកតែកូនសូមឲ្យពុកឆាប់ជាឡើងវិញថ្ងៃនេះពុកមិនចង់ជួបកូនថ្ងៃក្រោយកូននឹងមកសួរសុខទុក្ខពុកទៀតលោកម្ចាស់មើលទៅអ្នកប្រុសនៅខាងក្រៅប្រមាណថ្ងៃពិតជាមានការយល់ដឹងច្រើនណាស់ឥឡូវលោកម្ចាស់មិនចង់ជួបគេក៏គេយល់ដែរលោកម្ចាស់អ្នកស្រីខ្ញុំសូមលាទៅវិញហើយអីយ៉ាយពួកអាយតពីអ្នកនេះប្រពន្ធមិនសុភាពរៀបសារកូនអកតញ្ញូពិតជាគួរឲ្យខឹងខ្លាំងណាស់នៅចំពោះមុខស៊ូស៊ឺធ្វើឲ្យយើងអាម៉ាស់មុខធ្វើគេសាច់ចំបោកឲ្យយើងថ្ងៃណាមួយយើងប្រកាសជាត្រូវស្រត់ដោយសារពួកអាយជាមិនខានទេលោកម្ចាស់មិនក៏បន្ទោសខ្ញុំពួកយើងស្ទើរតែមិនចង់រស់ទៅហើយកូនសម្លាញ់របស់លោកម្ចាស់យកហាងទៅលក់បាត់ទៅហើយយើងយកស្អីមកចិញ្ចឹមជីវិតទៅឈប់និយាយទៀតទៅឈិនចាំងមិនមែនយកប្រាក់ទៅចាយប្រទេសប្រាស់ទេគេឲ្យស៊ូស៊ឺខ្ចីដើម្បីធ្វើផ្ទះនៅក្នុងភូមិរាជការនោះប៉ុន្តែស៊ូស៊ឺជាអ្នកធ្វើឲ្យលោកម្ចាស់ខឹងយ៉ាងនេះទៅហើយរឿងអីគេយកប្រាក់របស់យើងទៅធ្វើការគេមិនយកក៏បានដែរបើសិនជាគេក្រាន់បើគេរកប្រាក់ខ្លួនឯងទៅពុកអំបញ្ញមិញកូនភ្លេចរឿងមួយទៅហើយនេះគឺជាបញ្ជីហាងនៃប្រាក់ចំណូលខ្ចីថ្ងៃមុនពេលនេះខ្ញុំចេញពីស៊ូស៊ឺមកសងពុកវិញពីពេលនេះទៅប្រកាសជាបានស្កាត់មាត់ហើយពុកកូនចំណាយប្រាក់នេះគឺជួយពុកសាងបុណ្យបើសិនជាពុកមិនស្ដាប់ខ្ញុំថ្ងៃណាមួយពុកប្រកាសជាមានគ្រោះថ្នាក់ដោយសារតែស្រីនេះកូនលាសិនហើយកូនប្រុសកូនប្រុសឲ្យគេទៅចោះកុំខ្វល់ខ្វាយអីជុំនិយាយទៅ
ลูกม่จ๊ะจางจาวสมจุบบรรจบบรรจบมาตังบงตาลูกม่จ๊ะถือยังน่าอาจสําระบ้านเต้จริงตะวินเต้เอาเกจูลมาบาดลูกม่จ๊ะจางสมจุลูกม่จ๊ะខ្ញុំមិនដឹងថាលោកម្ចាស់ឈឺឥឡូវជាហើយបានធូរច្រើនហើយនេះក៏អីខ្ញុំរៀបលោកម្ចាស់ ខ្ញុំបានធ្វើតាមអាជាលោកម្ចាស់ផ្ញើសម្បត្តិមួយច្បាប់ឲ្យទៅលោកម្ចាស់វាងគួយនៅរាជធានីអ្វីគួរនិយាយខ្ញុំបាននិយាយអស់ហើយល្អល្អណាស់លោកគ្រូប៉ែតលោកគ្រូប៉ែតលោកគ្រូប៉ែតម៉ែកូនអៀនថ្ងៃមុនយើងទៅអុចធូប នៅមុខភ្នោឪពុករបស់កូនយើងក៏ចង់ទៅតាមឪពុកកូនដែរប៉ុន្តែកូនអត់ទេម៉ែម៉ែកុំខំប្រឹងនិយាយទៀតម៉ែប្រកាសជាជាកូនលៀនកុំភ្លេចសម្ដីរបស់ម៉ែសូសឺជាមនុស្សអាចផ្ញើអនាគតបានម៉ែយល់ចិត្តកូន បើសិនជាកូនអាចនៅជាមួយនឹងអ្នកប្រុសស៊ឺស៊ឺនោះគឺជាសំណាងល្អរបស់កូនហើយកូនមិនចាំបាច់ប្រកាន់ឋានៈអ្វីទេកូនត្រូវចងចាំទៅរស់នៅជាមួយបងស្រីបងប្អូនស្រស់ស្រួលជាមួយគ្នាទៅ បាកូនអាចធ្វើអញ្ចឹងបានកូនក៏អត់ដែរកូនស្រីឆាប់ផៅឆៅគូចូលមកបាក់ឆៃគូ នេះសេចក្ដីមានការអីយ៉ា ឆៅគូមានរឿងមួយខ្ញុំចង់ពឹងពាក់ឯងតែមិនដឹងថាឯងព្រមឬមួយក៏មិនព្រមទេអ្នកស្រីមានប្រសាសន៍មកចុះខ្ញុំនឹងប្រឹងប្រែងធ្វើឲ្យបានឆៅគូខ្ញុំដឹងថាឯងជាមនុស្សប្រកាន់សច្ចធម៌ណាអ្នកស្រីមានប្រសាសន៍មកធ្វើយ៉ាងណាជូនដំណើរសៀលៀន ទៅហ្វុងសាំងវិញទៅមិនអីទេអ្នកស្រីចាស់ក៏បារម្ភអីក្មួយប្រុសឆៅគូក្នុងចិត្តឯងគិតអ្វីខ្លះខ្ញុំយល់ច្បាស់ណាស់ប៉ុន្តែឲ្យយើងធ្វើយ៉ាងម៉េចទៅមើលទៅខ្ញុំប្រហែលជាបាត់ភ្នែកមិនចិត្តទេ ปัดภเนจมันจิตติปัดมาอันថ្ងៃមុនខ្ញុំបានសរសេរសម្បត្តិមួយច្បាប់សូមឯងបកគលឲ្យទៅអ្នកស្រីស៊ូផងឯងស្ដាប់បានទេសិលៀនសម្បត្តិនៅក្រោមខ្នើយ ខ្ញុំនឹងយកសម្បត្តិនេះជូនអ្នកស្រីស៊ូដល់បន្តណានេះអ្នកស្រីចាស់តាមីកិច្ចការអីទៀតទេអ្នកស្រីចាស់ម៉ែម៉ែម៉ែ
Xin liền Tây Dương Bà sư Chà cô Mà bình hai vậy Chà cô mà hai vậy Anh Asilin là một ai bỏ kế Silin Nhi cứ Nè xây chá mẹ càng chú chạm bình Còn con tờ tuần này chỉ cầm tơ Silin Cảm lăng Silin Nhiêng là tin đi cha Tin đi coi chị Tè rồi bỏ niêng đài Trời ơi, Nhiên không bị bà chật ấy nữa. Nè mình, rịp chăm ai xe liên xa bà ta. Xe liên. Nè xa giá ở xâm dơ xâm bọt mùi chú bắp dơ mùi chú nè bó. Bà nhà ai kì nhông. Trời ơi. Thank you.